រឿងគំនូរមានជីវិតកញ្ញាសាលីជាវិចិត្រករម្នាក់ដែលចូលចិត្តគូរគំនូរដែលមានលក្ខណៈអាថ៌កំបាំងនាងបានរកឃើញផ្ទាំងគំនូរចាស់មួយដែលមើលទៅចម្លែកណាស់គំនូរនោះជារូបបុរសម្នាក់ដែលមានទឹកមុខសោកសៅនាងមានអារម្មណ៍តាក់ទាញចំពោះវា ហើយក៏សម្រេចចិត្តទិញវា នាងបានយកគំនូរនោះមកផ្ទះហើយព្យួរវានៅក្នុងស្ទូឌីយោរបស់នាង ដំបូងឡើយអ្វីអ្វីហាក់ដូចជាធម្មតា តែយប់នោះពេលនាងកំពុងតែធ្វើការ នាងបានឮសំឡេងប្លែកមួយ វាជាសំឡេងដកដង្ហើមលាន់ឮចេញពីគំនូរនោះកញ្ញាសាលីងាកទៅមើលគំនូរនាងបានឃើញភ្នែករបស់បុរសក្នុងគំនូរនោះបានរំកិលហើយសម្លឹងចំមកនាង ទឹកមុខរបស់គាត់ក៏បានផ្លាស់ប្ដូរបន្តិចម្ដងបន្តិចម្ដង ពីសោកសៅទៅជាកំហឹងនាងភ័យស្លន់ស្លោរំពេចនោះគាត់បានឃើញដៃរបស់បុរសក្នុងគំនូរនោះបានលូកចេញមកក្រៅដូចជាកំពុងតែព្យាយាមចាប់នាង កញ្ញាសាលីស្រែកឡើងទាំងភ័យស្លន់ស្លោហើយរត់ចេញពីស្ទូឌីយោនោះ នាងបានបំផ្លាញគំនូរនោះភ្លាមភ្លាមៗចាប់ពីថ្ងៃនោះមកកញ្ញាសាលីបានឈប់គូរគំនូរដែលមានលក្ខណៈអាថ៌កំបាំងទៀតហើយ។